បាទលោកអ្នកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូរទស្សន៍ Fresh News បាទសម្រាប់ឯព័ត៌មានកីឡាជាតិផ្សេងមួយទៀតគឺតកតងទៅនឹងកីឡាករម៉ូតូទឹកកម្ពុជាគឺសាលីអូមឺតបានឈ្នះមេដាយប្រាក់មួយគ្រឿងបន្ថែមទៀតហើយនៅក្នុងការប្រកួតកីឡាម៉ូតូទឹកកម្រិតពិភពលោកដែលមានអាមេរិកធ្វើជាម្ចាស់ផ្ទះហើយក្នុងនោះដែរគឺមានកីឡាករមកពីជាង60ប្រទេសចូលរួមកីឡាករសាលីអូមឺតម្ចាស់មេដាយមាសកីឡាអាស៊ី Asian Game ឆ្នាំ2018បានទទួលមេដាយប្រាក់មួយគ្រឿងជូនកម្ពុជាទៀតនៅក្នុងការប្រកួតកីឡាម៉ូតូទឹកជ្រើសរើសជើងឯកកម្រិតពិភពលោកឆ្នាំ2018ដែលមានសហរដ្ឋអាមេរិកធ្វើជាម្ចាស់ផ្ទះកាលពីល្ងាចមិញនេះនេះបើយោងតាមការឲ្យដឹងពីសម័យខ្លួនផ្ទាល់នៃព្រឹកថ្ងៃទី5ខែតុលានេះអូមឺតបានឲ្យដឹងពីទឹកដីសហរដ្ឋអាមេរិកថាមេដាយប្រាក់មួយគ្រឿងដែលដណ្ដើមបាននៅពេលនេះគឺលើវិញ្ញាសា Ski Modify ដោយការរុកេលេងនៅព្រឹត្តិការណ៍ Asian Game ដែរដោយមានកីឡាករមកពី63ប្រទេសលើពិភពលោកចូលរួមបច្ចុប្បន្នរុកេបានសម្ដែងការសោកស្ដាយជាខ្លាំងដែលមិនអាចដណ្ដើមបានមេដាយមាសជូនប្រទេសកម្ពុជាស្របពេលកន្លងមកអូមឺតធ្លាប់ចូលរួមចំនួន3លើកក្នុងនាមតំណាងឲ្យប្រទេសថៃដោយរូបគេដណ្ដើមបានមេដាយមាស3ចំនួនជាប់គ្នានៅក្នុងព្រឹត្តិការណ៍ខាងលើកីឡាករដែលជួយឲ្យកម្ពុជាបង្កើនកំណត់ត្រាប្រវត្តិសាស្ត្រ64ឆ្នាំក្នុងព្រឹត្តិការណ៍ Asian Game ដដែលបានបញ្ជាក់ពីមូលហេតុមិនទទួលបានមេដាយមាសដោយធ្លាក់ទៅលើកណ្ដាប់ដៃរបស់កីឡាករម្ចាស់ផ្ទះអាមេរិកថាទម្រាំដណ្ដើមបានមេដាយប្រាក់លើកនេះខ្លួនបានខំប្រឹងខ្លាំងណាស់ព្រោះកម្លាំងម៉ូតូទឹករបស់ខ្លួនមានកម្លាំងខ្សោយជាងកម្លាំងម៉ូតូរបស់កីឡាករម្ចាស់ផ្ទះអាមេរិកដែលធ្វើការកែម៉ាស៊ីននិងប្រើឧបករណ៍ពិសេសធ្វើឲ្យម៉ូតូរបស់គេមានល្បឿនលឿនទ្វេដងយ៉ាងណាមិញអូមឺតនៅតែមិនទាន់បញ្ចប់បេសកកម្មសម្រាប់ការចូលរួមក្នុងនាមកីឡាករជម្រើសជាតិកម្ពុជាលើកដំបូងនោះទេដោយគេសល់ពីវិញ្ញាសាទៀតត្រូវធ្វើការប្រកួតបន្តគឺវិញ្ញាសា Ambro Ski Stock និងវិញ្ញាសា Expert Limited ហើយកីឡាករមានស្រុកកំណើតនៅខេត្តត្បូងឃ្មុំនេះក៏បានបដិញ្ញាចិត្តនិងខិតខំប្រឹងប្រែងធ្វើឲ្យបានល្អដើម្បីស្វែងរកមេដាយមាសជូនជាតិនៅក្នុងការប្រកួតកីឡាម៉ូតូទឹកជ្រើសរើសជើងឯកពិភពលោកប្រចាំឆ្នាំ2018ដែលសហរដ្ឋអាមេរិកធ្វើជាម្ចាស់ផ្ទះផងដែរនោះបាក់កសុំបញ្ជាក់ជូនផងដែរថាមេដាយប្រាក់មួយគ្រឿងនេះគឺជាមេដាយទី2របស់សាលីអូមឺតបន្ទាប់ពីរូបគេគឺទើបតែបានឈ្នះមេដាយមាសនៅក្នុងព្រឹត្តិការណ៍កីឡាប្រចាំទ្វីបអាស៊ីគឺ Asian Game ដែលទើបតែបញ្ចប់ទៅនៅពេលថ្មីៗនេះលេងក្នុងនាមឲ្យក្រុមអត្តពលិកតំណាងឲ្យប្រទេសកម្ពុជាដែលកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Sepho Technology